ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានផ្អានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសូមប្រុងប្រយ័ត្នបាទកូនភ្ជុះទី21ឈ្មោះថ្មីមួយទៀតនឹងធ្វើឲ្យកម្ពុជាមានភ្លៀងខ្យល់ក្នុងកម្រិតពីតិចទៅច្រើនចាប់ពីថ្ងៃទីបាទថ្ងៃទីប្រហែលទៅបាទបាទក្រសួងធនធានទឹកនិងអតុនិយមបានបញ្ជាក់ថាយោងតាមការតាមដាននិងការវិវត្តនៃស្ថានភាពអាកាសធាតុបង្ហាញឲ្យឃើញថានៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020នេះវិសម្ពាធទាបបាទបាននឹងកំពុងស្ថិតនៅក្នុងសមុទ្រចិនខាងត្បូងហើយនឹងធ្វើដំណើរឆ្ពោះមកទឹះបច្ចឹមបាទដោយបង្កើនឥទ្ធិពលរបស់ខ្លួនទៅជាកូនព្យុះទី21ឈ្មោះអេតូនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020បាទតាមការព្យាករណ៍នេះនឹងថមថយបាទឥទ្ធិពលទៅជាវិសម្ពាធបាទពេលចូលដល់លើឆ្នេរបាទចូលដល់លើឆ្នេរភាគខាងត្បូងនៃប្រទេសវៀតណាមបាទនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ហើយបន្តមកបាទមកជាសម្ពាធទៀតបាទពេលចូលមកដល់ខាងលើបាទភាគខាងកើតនៃប្រទេសកម្ពុជានៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020លក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020មានស្ថានភាពដូចខាងក្រោមបាទបណ្ដារាជធានីខេត្តនៅតំបន់កំពង់រៀបភាគឦសានបាទខេត្តភាគខាងកើតជាប់ព្រំដែនប្រទេសវៀតណាមនិងខេត្តភាគខាងត្បូងនឹងអាចមានភ្លៀងខ្យល់ក្នុងកម្រិតពីបង្គោលទៅច្រើនបណ្ដាខេត្តនៅតំបន់ស្មាត់សមុទ្រនឹងអាចមានភ្លៀងខ្យល់ក្នុងកម្រិតពីតិចទៅបង្គោលនិងរលកសមុទ្រមានកម្ពស់មធ្យមក្រសួងធនធានទឹកបានអំពាវនាវដល់បងប្អូនប្រជានិសាទនិងអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់សូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងផ្សេងដែលអាចកើតមានជាយថាហេតុបាទជាមួយគ្នានេះក្រសួងធនធានទឹកនិងអតុនិយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើបាតុភូតធម្មជាតិនេះហើយនឹងជំរាបជូនព័ត៌មានជាបន្តបន្តទៀតក្នុងករណីអាកាសធាតុមានការប្រែប្រួលបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃបងប្អូនសូមអរគុណសូមគោរពលា